លេខគ្នា112មនាលភិក្ខុទាំងឡាយមួយទៀតភិក្ខុបានរំងាប់វិតកវិចារៈរួចហើយក៏បានដល់ទុតិយឈាន ជាទីជ្រះថ្លាក្នុងសន្តាន មានសភាពជាចិត្តខ្ពស់ឯកមិនមានវិតកវិចារៈទេ មានតែបិតិនិងសុខៈដែលកើតអំពីសមាធិប៉ុណ្ណោះភិក្ខុនោះញ៉ាំងករជ្ជកាយនេះឯងឲ្យជោគឲ្យស្កប់ស្កល់ឲ្យពេញលេញឲ្យផ្សព្វផ្សាយដោយបិតិនិងសុខៈដែលកើតអំពីសមាធិទំព័រ214ប្រទេសបន្តិចបន្តូចនៃករជ្ជកាយទាំងអស់របស់ភិក្ខុនោះដែលឈ្មោះថាមិនផ្សព្វផ្សាយដោយបិតិនិងសុខៈដែលកើតអំពីសមាធិនោះគ្មានមនាលភិក្ខុទាំងឡាយដូចជាអន្លង់ទឹកដ៏ជ្រៅមានទឹកចូលឡើងមកទឹកក្នុងទឹកខាងកើតនោះមិនមានឡើយទាំងមកទឹកក្នុងទឹកខាងលិចក៏មិនមានមកទឹកក្នុងទឹកខាងជើងក៏មិនមានមកទឹកក្នុងទឹកខាងត្បូងក៏មិនមាន កាលបើភ្លៀងបង្អធាទឹកស្រួលសពសពកាលទៅក៏ស្រាប់តែទឹកត្រជាក់ចូលឡើងអំពីអន្លង់ទឹកនោះហើយញ៉ាំងអន្លង់ទឹកនោះឯងឲ្យជោគជាំឲ្យពេញពោឲ្យពេញព្រៀបឲ្យហូរហេដោយទឹកត្រជាក់នោះប្រទេបន្តិចបន្តូចនៃអន្លង់ទឹកទាំងអស់នោះដែលឈ្មោះថាមិនហូរហេដោយទឹកត្រជាក់នោះគ្មានដូចម្ដេចមិញមនាលភិក្ខុទាំងឡាយភិក្ខុញ៉ាំងករជ្ជកាយនេះឲ្យជោគឲ្យស្កប់ស្កល់ឲ្យពេញលេញឲ្យផ្សព្វផ្សាយដោយបិតិនិងសុខៈដែលកើតអំពីសមាធិប្រទេបន្តិចបន្តូចនៃករជ្ជកាយទាំងអស់របស់ភិក្ខុនោះដែលឈ្មោះថាមិនបានដែលឈ្មោះថាមិនផ្សព្វផ្សាយដោយបិតិនិងសុខៈដែលកើតអំពីសមាធិនោះគ្មានដូច្នោះដែរ។